ថ្នាក់ដឹកនាំក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដូចផ្ដើមកម្មវិធីជីកង់ពីរាជធានីភ្នំពេញឆ្ពោះទៅខេត្តកំពង់ធំដើម្បីគាំទ្រទិវាពិភពលោកគ្មានថ្នាំជក់ឆ្នាំ2023កាលពីពេលថ្មីៗនេះអាយដាមវ៉ាន់ពុទ្ធីពលអនុរដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងជាប្រធានក្រុមការងារពន្ធថ្នាំជក់បានផ្ដួចផ្ដើមកម្មវិធីជីកង់ពីរាជធានីភ្នំពេញឆ្ពោះទៅខេត្តកំពង់ធំដែលមានសមាជិកអ្នកជីកង់ប្រមាណ80នាក់ការជីកង់នេះដើម្បីអបអរសាទរទិវាពិភពលោកគ្មានថ្នាំជក់នៅថ្ងៃទី31ខែឧសភាឆ្នាំ2023ក្រោមប្រធានបទយើងត្រូវការអាហារមិនមែនថ្នាំជក់ការរៀបចំកម្មវិធីនេះក្នុងន័យដើម្បីរួមចំណែកអនុវត្តស្របតាមអនុសាសន៍របស់សម្តេចអគ្គមហាសេនាបតីលោកជូហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងជំនួបជាមួយប្រធានអង្គការសុខភាពពិភពលោកប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកអំឡុងឆ្នាំ2020ថាកម្ពុជាមានមហិច្ឆតាប្រែក្លាយជាប្រទេសគ្មានផ្សែងបារីនៅឆ្នាំ2025មិនមែនតែកម្ពុជានោះទេដែលមានឆន្ទៈក្នុងការប្រែក្លាយជាប្រទេសដែលគ្មានផ្សែងបារីសូម្បីតែប្រទេសញូហ្សេឡង់ក៏បានអនុវត្តផែនការសកម្មភាពដែលមានចក្ខុវិស័យលុបបំបាត់ផលិតផលថ្នាំជក់ដែលបង្កគ្រោះថ្នាក់ដល់សហគមន៍និងប្រែក្លាយប្រទេសញូហ្សេឡង់ទៅជាប្រទេសគ្មានផ្សែងបារីនៅឆ្នាំ2025ប្រជាជនកម្ពុជាប្រមាណ 15,000 នាក់ត្រូវបានរកឃើញថាស្លាប់ដោយសារតែជំងឺដែលបណ្ដាលមកពីការប្រើប្រាស់ថ្នាំជក់ដែលក្នុងមួយថ្ងៃមួយថ្ងៃមានប្រមាណជាង40នាក់ត្រូវបានស្លាប់ដែលជំងឺទាំងនេះមានដូចជាជំងឺដាច់សរសៃឈាមក្នុងខួរក្បាលជំងឺស្ទះសរសៃឈាមបេះដូងជំងឺឆ្លងផ្លូវដង្ហើមផ្នែកខាងក្រោមជំងឺត្បៀតទងសួតរ៉ាំរ៉ៃនិងជំងឺមហារីកសួតទងសួតនិងបំពង់ខ្យល់នេះបើយោងតាមករណីសិក្សាថ្មីមួយដែលធ្វើឡើងដោយកម្មវិធីអភិវឌ្ឍអង្គការសហប្រជាជាតិអង្គការសុខភាពពិភពលោកទិវាពិភពលោកគ្មានថ្នាំជក់ត្រូវបានប្រារព្ធធ្វើទូទាំងពិភពលោកជារៀងរាល់ឆ្នាំនៅថ្ងៃទី31ខែឧសភាទិវានេះមានគោលបំណងលើកទឹកចិត្តមិនឲ្យមានវត្តមាននៃថ្នាំជក់បើទោះបីជាក្នុងទម្រង់ឬរូបភាពបែបណាក៏ដោយទិវានេះក៏មានបំណងចង់ទាក់ទាញចំណាប់អារម្មណ៍ជាសកលពិសេសចំណុចដែលគួរឲ្យព្រួយបារម្ភនៃការប្រើប្រាស់ថ្នាំជក់និងផលប៉ះពាល់ដល់សុខភាពអ្នកប្រើប្រាស់ដែលសប្តាហ៍នេះបណ្ដាលឲ្យមានអ្នកស្លាប់ជាង7លាននាក់ជារៀងរាល់ឆ្នាំទូទាំងសកលលោក។